អាមានគេតោងអាអូនស៊ីច្រើនណាលបងលបងចង់តោងអាអូនដែរអាអូនឯងដែរហើយនេះអូនឯងពេញទីហ្មងអាអូនស៊ីនឹងអាអូនលក្ខណៈនៅជប៉ុនឥឡូវគេតោងសម្បោមអាពីរនេះមិនដឹងអាណាចេញមកពីតាណាទេមកលេងជាមួយអាអូនស៊ីអាអូនស៊ីនោះក៏អញ្ចឹងទៀតចូលចិត្តធ្វើឲ្យគេល្បីណាស់អាមនេះឈួតណាស់ក៏អូនស៊ីធ្វើល្បីបានឲ្យតែតោងវាបើលបងវិញពីគេជេរក៏បន្តិចលបងរវល់ជាមួយទេអាពួកអាដៃអត់រវល់ជាមួយអាឯងហ្មងអានឹងទុកឲ្យអាអូនស៊ីហ្នឹងហើយតែលបងបើចង់លបងលបងតារាធ្លាក់កោតទីវាចូលវាជេរវាបន្តិចឯងអូអាតាមឆាតផងអាតាមខមមិនផងតែលបងដាក់កោឡើងតែមួយទេគឺអាមួយនោះណាគឺអាមួយនោះក្រៅពីអាមួយនោះលបងអត់រវល់ជាមួយហើយបើអូនស៊ីឯងនិយាយពីពួកអាតោងវាទៅវាតោងអូយតោងលីអាតោងអាពីរនេះនេះអង្គៃមកអង្គៃមិនដឹងតាអាណាអណៃដល់អាណានោះដល់ផ្កាយ2ផ្កាយ3ភ្លាត់ស្នៀតគម្រាមសម្រាប់គេលបងថត screen shot ធ្វើរបាយការណ៍បញ្ជូនទៅ AFP ខាងលបងវាត្រូវតែធ្វើអញ្ចឹងព្រោះអាណាតាតាគម្រាមសម្រាប់ការគម្រាមកំហែងអីអូស្ត្រាលីគេបិទវីសាហើយយើងចាំចាំទុកតែពួកអាផ្កាយនេះដែលមានកូនមករៀននៅនេះច្បោះណារបងផ្ដាល់នេះរបងសើបង្កេតដឹងថាកូនរដ្ឋមន្ត្រីជាច្រើនកូនរដ្ឋអនុរដ្ឋលេខាធិការនេះមានលុយអីម៉មម៉មនេះដែលកញ្ចេះហ៊ុនសែនច្រើនណាស់ដែលយកកូនមករៀននេះនេះគឺអូស្ត្រាលីគេឲ្យមើលសើបង្កេតបើសិនជាយើងមានការគម្រាមកំហែងដូចតាមឆាតដូចចាំអីយើងត្រូវតែស្រាវជ្រាវយ៉ាងណាក៏ដោយត្រូវតែដាក់ពាក្យឲ្យគេបណ្ដឹងពាក្យពីបទគម្រាមកំហែងឆ្លងដែនច្បាប់ដែល AFP Police Federal Australia Police Australia Australian Federal Police ណា Police ហ្វូនអូស្ត្រាលីគេមកមួយខែអី3ដងអីគេមកសួរលបងអីសើមពេលខ្លះគេ call យើងទៅសួរនាំតើមានការគម្រាមកំហែងតាមឆាតតាម comment អីអត់ហើយអ្នកណាប៉ិនលបងតើឃើញគម្រាមអាលាក់អីបាញ់បោះអីលបងដាក់ដែរហើយការពារវាមកដល់នេះហើយពួកអានឹងគឺគេសើមើលបើសិនជាមានវីសានៅខាងក្នុងនេះចេញចូលពួកវាចេញចូលបានច្រើនគឺគេបិទហ្នឹងហើយយើងមានវិធីនឹងយើងប្រើច្បាប់ប្រជាធិបតេយ្យយើងអត់មានប្រើច្បាប់ម៉ែអាមួយនោះទេអូខេឥឡូវចាប់ខ្ញុំបិណ្ឌហើយគឺតាផ្ដើមរៀនសូត្រទៀតមកខ្ញុំបិណ្ឌនេះទៅរៀនមួយថ្ងៃអត់មួយថ្ងៃរៀនមួយថ្ងៃអត់មួយថ្ងៃរៀនមួយថ្ងៃអត់មួយថ្ងៃអាណាទៅរងថ្ងៃទៅរងថ្ងៃអត់លុយនោះហើយអរគុណញាតិញោមទាំងឡាយនេះឯងជាវិធីសម្មាអាណាគម្រាមគឺត្រូវហោះថ្មគម្រាមតាលក្ខក៏អាថ្មចាប់ដែរទោះបីតើវានៅណាក៏ដោយយើងដាក់ការពារហ្នឹងពួកអានេះមានលុយបញ្ជូនគាត់មករៀនអូស្ត្រាលីដល់ឥឡូវទី1អូស្ត្រាលីគេក្បត់ទៀតវីសាទី2អាណាមិនស្នំឌីផតឲ្យចេញអត់ឲ្យវីសាដោយហ៊ុនតូចឹងណាគេទៀតក្បត់វីសាឲ្យចូលហ៊ុនតូក៏ទៅមកនៅអូស្ត្រាលីលឹក30 40ឆ្នាំហើយហ៊ុនតូកូនកើតកូននៅអូស្ត្រាលីតែហ៊ុនតូអត់ទាន់បានធ្វើមែនណាស់នៅតែចិនត្រៃគេឲ្យស្នាក់នៅចិនត្រៃគេទៅគេមិនមែនគេភ្លើគេមិនដឹងទេការងារគេ